ាតកម្មវិធីផ្សាយបន្តបន្តបន្តនេះសូមអញ្ជើញលោករនាងស្ដាប់វេទិកាផ្នែកអេក្រង់ឡាយរៀបរៀងដោយលោកជាធម្មសាពីរដ្ឋមនីសតាសហរដ្ឋអាមេរិកបាទសូមជួយស្ដាប់លោកអធិប្បាយដូចតទៅបាទបងប្អូនរួមជាតិជាទីគោរពរាប់អាននេតិផ្នែកក្រោកឡើងបានតន្ទឹងរង់ចាំដល់ថ្ងៃនេះដើម្បីលើកយកបញ្ហាជាតិដ៏សំខាន់សំខាន់មកជម្រាបបងប្អូនរួមជាតិឲ្យបានយល់ច្បាស់ថាហេតុអ្វីបានជាលោកឆានហ៊ុនសែនមានទិដ្ឋិមានះហើយចេះតែរកល្បិចសពបែបយ៉ាងនិងរកលេសពីមួយទៅមួយទៀតដើម្បីកំទេចគណៈបកសង្គ្រោះជាតិឲ្យរលាយបាត់រូបចេញពីប្រទេសកម្ពុជារឿងនេះខ្ញុំបានជម្រាបបងប្អូនច្រើនដងរួចមកហើយគឺអត់មានរឿងអ្វីមួយដែលខាងគណៈបកសង្គ្រោះជាតិបានប្រព្រឹត្តកំហុសនៅចំពោះមុខច្បាប់ប្រដ្ឋកម្ពុជានៅត្រង់មេត្រាណាមួយនោះទាល់តែសោះបើបងប្អូនធ្លាប់ដឹងឮឬមួយបងប្អូនធ្លាប់ឆ្លងកាត់សម័យខ្មែរក្រហមប៉ុលពតរួមនឹងសម័យកម្ពុជានៅក្រោមអំណាចអាណានិគមនិយមយួនគ្រប់គ្រងតើបងប្អូនមានការធានាពីច្បាប់របស់រដ្ឋអំណាចទាំងនោះដែរឬទេការពិតគ្មានទាល់តែសោះអ្វីអ្វីសត្វតែរដ្ឋអំណាចនៃរបបព្រៃផ្សាយទាំងនោះសម្រេចមកលើជីវិតយើងទាំងអស់ដោយសម័យខ្មែរក្រហមប៉ុលពតវាថាអ្នកឯងជាស៊ីអាឬជាកាស៊ីបេត្រូវបញ្ជូនទៅរៀនសូត្រគឺមានន័យថាយកទៅសម្លាប់ដោយគ្មានតុលាការជំរះទោសឡើយហើយឥឡូវនេះក្នុងរបបដេរីឆានហ៊ុនសែនក៏យកវប្បធម៌ដដែលនេះមកប្រើលើគណៈបក្សសង្គ្រោះជាតិដោយវាចោទទៅលើលោកកុំសខាជាមេគណៈបក្សសង្គ្រោះជាតិថាជាជនក្បត់ជាតិរួចគេចាប់លោកយកទៅដាក់ពន្ធនាគារទាំងបំពានច្បាប់សពបែបយ៉ាងដោយគ្មានការអៀនខ្មាស់ទាល់តែសោះបន្ទាប់មកពួកដេរិឆានទាំងនេះធ្វើច្បាប់បំពានដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិនិងបង្ខាំងមិនអោយមន្ត្រីធំធំចំនួន118នាក់នៃគណៈបក្សសង្គ្រោះជាតិมันអាចចូលរួមក្នុងការធ្វើនយោបាយក្នុងរយៈ5ឆ្នាំការបង្ខាំងលើមន្ត្រី118រូបនិងការរំលាយគណៈបក្សសង្គ្រោះជាតិបែបនេះគឺជាការរំលោភរបស់ដេរីឆានហ៊ុនសែននិងសហការីនៃគណៈបកប្រជាជនឬគណៈបកយួននេះដែលធ្វើឡើងទាំងបំពានលើច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាចក្រកម្ពុជាឆ្នាំ1993ចាក់ច្បាស់ណាស់គឺវាស្មើនឹងសម័យខ្មែរក្រហម3ឆ្នាំ8ខែ21ថ្ងៃនោះដែរព្រោះទង្វើដែលដេរីឆានហ៊ុនសែនធ្វើឡើងនេះវាគ្រាន់តែជាការចង្អុលបង្ហាញថាគឺបញ្ជាក់ពីការភ័យខ្លាចរបស់ដេរីឆានហ៊ុនសែនដែលធ្វើឡើងដើម្បីរក្សាការពារនៅអំណាចរបស់បុគ្គលហ៊ុនសែននេះតែប៉ុណ្ណាឯងមិនក៏លូបលន់អំណាចខ្លាំងម្ល៉េះផោះតាងគឺសម្ដីឯងនិយាយថាចង់ធ្វើនាយករដ្ឋមន្ត្រីរហូតដល់អាយុ90ឆ្នាំជាដើមសម្ដីរបស់ដេរីឆានឯងប៉ុណ្ណេះបញ្ជាក់ឲ្យឃើញថាថ្មិលឯងជាមនុស្សលូបអំណាចខ្លាំងណាស់បានសេចក្ដីថាឯងជាជើងកាងរកគ្រប់មធ្យោបាយធ្វើម៉េចឲ្យតែបានឈ្នះឆ្នោតនៅគ្រប់អាណត្តិតែប៉ុណ្ណឹងហើយក៏អាចបញ្ជាក់ថាបន្ទាប់ពីអាណត្តិទី1មកឯងប្រើគ្រប់វិធីលួចបន្លំក្នុងការបោះឆ្នោតគ្រប់អាណត្តិទាំងអស់ហើយបែរជាមកអួតប្រាប់គេឯងថាប្រជាពលរដ្ឋខ្មែរនៅតែស្រឡាញ់ឯងទើបឯងឈ្នះឆ្នោតរាល់លើកនោះថោកទាបណាស់ទៅម្ល៉េះល្មមដឹងខ្លួនផងកុំចាំរះឡើងមកអូសកទម្លាក់ចុះនោះដូច្នេះការបោកប្រាស់របស់ឯងល្មមដល់ទីបញ្ចប់ហើយឲ្យមានចិត្តជាកូនម៉ែខ្លះផងកុំឲ្យប្រជារាស្ត្រហៅឯងថាជាកូនឆ្កែវិញនោះសុំទោសតែខ្ញុំប្រើពាក្យអសរោះនេះតែខ្ញុំមិនដឹងរកពាក្យអ្វីឲ្យសមនឹងទង្វើរបស់បុគ្គលដ៏ចង្រៃឧបទ្រពនេះដែលធ្វើឲ្យធ្ងន់ដីនៃមេដាកម្ពុជាយើងយ៉ាងនេះហើយសូមផ្ដាំមកដេរីឆានហ៊ុនសែនឯងផងដែរថាទឹកដីកម្ពុជាមិនមែនជាទឹកដីផ្ដាច់មុខរបស់ត្រកូលហ៊ុននោះទេ
កម្ពុជាជាទឹកដីរបស់ខ្មែរគ្រប់រូបអ្នកណាមានតកូលអ្វីក៏ដោយឲ្យតែពួកគេមានគុណសម្បត្តិល្អចេះគិតប្រយោជន៍ជាតិជាធំមានចំណេះដឹងខ្ពស់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសពិសេសមិនមែនជាជនក្បត់ជាតិដោយដេរីឆានហ៊ុនសែនគឺយើងអាចទទួលយកបានដោយពេញចិត្ត មានបញ្ហាមួយទៀតដែលយើងជាប្រជាពលរដ្ឋអាមេរិកកណ្ដាលកំណើតខ្មែរយើងគួរដាក់ទោសដល់គណៈបពាជនឬគណៈបយុនដែលមានគំនិតតាមព្យាបាទដល់គណៈបសង្គ្រោះជាតិឲ្យរលំរលាយបែកខ្ញែកប៉ុណ្ណឹងហើយតែគេនៅមិនស្គប់ចិត្តទៀតគឺគេឲ្យពួកអាមេយាថោគឺថ្មិលសុកកេសាននិងថ្មិលផៃសិផាន បានតាមវិប្រហាយ៉ាងថោកទាបដល់ប្រជាប្រដ្ឋខ្មែរនៅសហរដ្ឋអាមេរិកដែលនាំគ្នាជាង1000នាក់ទៅធ្វើមហាបាតកម្មពីថ្ងៃ10ធ្នូនៅមុខសេតវិមាននៃប្រធានាធិបតីសហរដ្ឋអាមេរិកពួកគេបានចោទដល់ក្រុមបាតកករនៅក្រៅប្រទេសដែលប្រឆាំងនឹងរដ្ឋបាលកម្ពុជាថាជាការរំលោភលទ្ធិប្រជាធិបតេយ្យនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះ សូមបងប្អូនពិចារណាទៅលើសម្ដីពួកថ្មិលនេះមើលចុះតើជាកំហុសមែនឬយ៉ាងណានេះយើងអាចហៅពួកដេរិចានទាំងនេះជាពួកបំពានលើច្បាប់អន្តរជាតិថែមទៀតទោះបីយើងធ្វើបាតកម្មនៅក្នុងប្រទេសខ្មែរក៏ដោយក៏មិនហៅថាខុសច្បាប់ដែរព្រោះនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមាត្រា31បានចែងថា សិទ្ធិធ្វើកោតកម្មនិងធ្វើបាតកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌនៃច្បាប់ហើយនៅប្រទេសកម្ពុជានោះវិញដេរីឆានហ៊ុនសែនបានអួតក្អេងក្អាងថាត្រូវមានការលើកមួយតែត្រូវធ្វើសកម្មភាពនោះគឺការទុកស្ដាប់កម្លាំងការពារបដិវត្តន៍ពណ៌នៃកម្ពុជាយើងបីក៏បាក់ឆ្អឹងក្រោមកាត់ក្រោមនិងរំលាយកងរូបនៃអង្គការពីរដ្ឋ នៅក្នុងប្រទេសរួមប្រទេសប៉ុន្តែអ្នកដែលគ្រប់គ្រងវាមិនទាន់ខុសរត់ទេការគ្រប់គ្រងរបស់គេចំពោះយើងនៅតែមានដូច្នេះទោះទៅតម្លៃណាក៏ដោយមិនត្រូវឲ្យមានបដិវត្តន៍ពណ៌នៅកម្ពុជាទេនេះប្រហែលជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រនៃបដិវត្តន៍ពណ៌តែពួកគេបានប្រាជ្ញានៅក្នុងឆ្នាំ2013និងដើមឆ្នាំ2014និងក្រោយមកទៀត បងប្អូនស្ដាប់មើលចុះតើនេះសំជាសម្ដីអ្នកដឹកនាំប្រទេសដែរឬទេជាសម្ដីព្រីផ្សាយតែកើតចេញពីសេចក្តីច្រណែននិងសេចក្តីភ័យខ្លាចក្នុងការបាត់បង់អំណាចតែប៉ុណ្ណោះដេរីឆានបានប្រើវិធីដ៏សែនអន់និងថោកទាបបំផុតក្នុងការមួលបង្កាច់គណៈបក្សសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរជាង ដោយកលៃស្រែកមូលបង្កាច់ថាពួកធ្វើបដិវត្តន៍ពណ៌ជាការជាក់ស្ដែងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសលោកបានយល់ដឹងពីការលៀបពណ៌របស់ដេរីឆានហ៊ុនសែនដល់គម្រោងនេះហើយប្រជាពលរដ្ឋស្ទើរគ្រប់រូបលោករងចាំតែថ្ងៃដែលកំពុងមហាជនងើបឡើងវាយបោកំទេចពួកដេរីឆាននេះតែប៉ុណ្ណោះឯងនៅចុងបញ្ចប់នេះខ្ញុំសូមជម្រាបបងប្អូនថាពេលនេះ ប្រជាពលរដ្ឋខ្មែរមិននៅកំព្រាដោយសម័យខ្មែរក្រហមប៉ុលពតបីឆ្នាំ8ខែនិង21ថ្ងៃនិងសម័យ7មករាមក1973នៅក្នុងអំណាចអាណានិគមនិយមយួនដេរីទេនោះទេព្រោះឥឡូវនេះស្ថានភាពប្រទេសយើងមានអំណោយផលល្អជាងចំនួនទាំងពីរខាងដើមនោះណាគឺរឿងពិតរបស់មេដាកម្ពុជាយើងបានមកដល់ទី1 អង្គការសហប្រជាជាតិអ្នកស្រីរូណាស្មីតនារីកាពិសេសផ្នែកសិទ្ធិមនុស្សបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដឹកនាំប្រទេសវិលទៅរកលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងធានាឲ្យមានសេរីភាពពេញលិញនិងអ្នកសារព័ត៌មានមានដំណើរការឡើងវិញកិច្ចការនេះអ្នកស្រីបានប្រកាស នៅក្នុងឱកាសប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃ10ធ្នូ2017 2ប្រទេសសេរីស្ទើរពេញមួយ
สกอลลูกบานดักกลุ่มเนียบหมลือรัฐบาลดิริชานนซันอย่างจัดได้มีนประเทศทมทมโดยสหรัฐอเมริกสหภาพยุโรปแคนาดานิวซีแลนด์ญี่ปุ่นออสเตรเลียสุยไอละดูชนะโสมบางโอนรวมจีดช่วยควบคุมคณะประสงค์กรุจีดยื่นวีบอเตอร์รัฐบาลดิริชานกบัตจีดฮอนไซน์โดยบรรทออทวีนมหาปาตกรรมต่อตัวเตี้ยនៅក្នុងគណៈណាដែលយើងត្រូវធ្វើជាការចាំបាច់ដរាបណាយើងរំដោះមាតុភូមិយើងបានជាស្ថាពរហើយទើបយើងឈប់ពីខ្ញុំបាទជាថងសាវិទ្យុខ្មែរពិភពលោកយើងមកនិយាយជាខ្មែរពិភពលោកទីគឺថាខ្ញុំសូមវិទ្យុនិយាយកកៅដល់ថ្ងៃជាច្រើនឆ្នាំហើយគិតមិនផុតពីត្រូវគេរិះគន់នោះទេខ្មែរជាជាយួនមិនមែនមានតែខ្វាងតែម្នាក់ឯងនោះទេអាចារ្យលួចក្របីសម្ដេចកលាផៅមុខម៉ៅសរខេងក៏ជាបញ្ជាយួន 100% ផងដែរអានេះមានបណ្ដាហ៊ានចាត់វិធានការអ្វីប្រឆាំងនឹងយួនម្ដងណាឡើយគឺយួនវាបន្តសរខេងទុកដូរជាកងសឺគួរទៅណាវាគៀបអខ្វាងតលតខ្លោះអស់ប្រយោជន៍ចំពោះវាហើយវាក៏នឹងខ្ជាក់ហើយវាក៏នឹងដកចេញដាក់អាយៈមុខម៉ៅសោកេងជំនួសវិញមានមានជ្រាបទេថាអ្នកណាចេញកាត់ខ្មែរឲ្យពួកអន្តោប្រវេសយួនវលលៀនអ្នកសត្វថ្ងៃនេះបាទចម្លើយគឺអាក្រឡាផោមខេងនឹងតែម្ដងគ្មាននរណាទេបាទអលរនាងមានស្នាប់ជាទីគោរពប្របាមានគេរីស្គាល់ខ្ញុំថាប្រាពាអសរោះជេប្រមាណនយោរដ្ឋមន្ត្រីកម្ពុជាគឺអាខ្វាងហ៊ុនសែនតែចំពោះខ្ញុំហ៊ុនសែនមិនមែនជានាយករដ្ឋមន្ត្រីខ្មែរឡើយវាគឺជាចៅប្រៃចៅចងរៃផ្លន់យកអំណាចដូច្នេះខ្ញុំមិនអាចគោរពចៅ500ដោយវានេះបានទេវាមានណានៅពីលើក្បាលមកខ្ញុំសូមនិយាយដល់តង់ព្រោះថាចង់ឲ្យនិយាយតង់ទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតង់ហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង 100,000 នាក់ខ្ញុំអាយ៉ងវៀតណាមបាទខ្មែរយើងនៅក្រៅស្រុកស្អប់អាគេកាប់ភ្នែកទូលខ្លាំងណាស់រកឃើញថាវាបានលក់ស្រុកខ្មែរទៅឲ្យយួនឲ្យចិនអស់ទៅហើយហើយមួយចំនួនទៀតមើលឃើញថាយួនវាមាននយោបាយសំខាន់ចម្បងរបស់វាគឺធ្វើយ៉ាងណាឲ្យស្ថានភាពបច្ចុប្បន្ននៅស្រុកខ្មែរនឹងបន្តមានតទៅទៀត5ឆ្នាំ10ឆ្នាំ15ឆ្នាំ20ឆ្នាំរហូតដល់តែខ្មែររត់ចោលស្រុកទៅរកការងារធ្វើនៅប្រទេសដទៃអស់ហើយចំនួនពួកអាកន្តូបដែលចេះតែហូរចូលមកកម្ពុជាក៏នឹងចេះតែកើនឡើងឥតឈប់ឈររហូតដល់ចំណុចមួយដែលយួននឹងច្រើនជាងខ្មែរម្ចាស់ស្រុកមានសិទ្ធិស្មើឬអាចនឹងច្រើនជាងខ្មែរម្ចាស់ស្រុកទៅទៀតនោះសព្វថ្ងៃយើងឃើញហើយថាហ៊ុនសែនកំពុងតែព្យាយាមពង្រឹងជំហររបស់ខ្លួនដើម្បីបន្តការកាន់កាប់អំណាច10ឆ្នាំ20ឆ្នាំតទៅមុខទៀតយើងឃើញហើយថាក្រៅពីខ្លាចបាត់បង់អំណាចដែលនឹងធ្វើឲ្យវាបាត់បង់ទ្រព្យសម្បត្តិមហាសាលដែលវានិងក្រុមគ្រួសាររបស់វាបានប្រមូលតាមរយៈអំពើពុករលួយអំពើបំពានច្បាប់និងការកោងកាចគ្រប់រូបបែបនឹងអំពើកោងកាចគ្រប់រូបបែបវានៅខ្លាចចវាយកន្ទោបរបស់វានោះទៀតដែលបានបញ្ជាឲ្យវាធ្វើយ៉ាងណាត្រូវតែបន្តរក្សាអំណាចបច្ចុប្បន្នលុះដល់នាទីចុងក្រោយយួនដែលប្រជាពលរដ្ឋកើនឡើងរាល់ថ្ងៃឥឡូវនឹងក៏ជិត100លានអ្នកពេញទីហើយពួកវាគ្មានកន្លែងណាទៅក្រៅពីរុលមកខាងលិចនោះឡើយពួកវាចាំបាច់ត្រូវតែរក្សារដ្ឋាភិបាលអាយ៉ងដែលមានរវល់រឿងពួកយួនចូលជន់មកក្នុងគ្រប់តំបន់នៃប្រទេសកម្ពុជាលោកនាងមានដែលឮអាខ្វាងវានិយាយពីគ្រោះថ្នាក់យួនចូលមកនៅពេលពេញស្រុកខ្មែរយើងដែរឬទេវាមានតែថាគណៈបកប្រឆាំងនិយាយបំផ្លើសមានយួនឯណាលោកឯងស្វែងរកណាស់ចំណុចខ្សោយរបស់គណៈបកកណ្ដាលរឿងមិនពិតលោកឯងប្រឌិតទៅជារឿងពិតដូចជាឥឡូវនេះអានិកជនវៀតណាម
ដែលនៅស្រុកខ្មែរមានត្រឹមមិនដល់100,000អ្នកប៉ុណ្ណោះ7-8,000អ្នកប៉ុណ្ណឹងលោកឯងថាមាន4លានកន្លះនៅស្រុកខ្មែរឥឡូវបើ4លានកន្លះប្រហែលជានៅអង្គស្រួលនឹងមានបន្តិចទេបើដូច្នោះលោកយាយគឺជាយួនជាវៀតណាមព្រោះគេថាគ្រប់ភូមិទាំងអស់មានឃុំទាំងអស់មានមើលសួរលោកគ្រូឬគ្រូភូមិនោះមានឬអត់វៀតណាមមានឬអត់គួយក្មួយកូនសិស្សមានឬអត់នៅភូមិនោះអញ្ចឹងកូនកូនគួយក្មួយលោកគ្រូអ្នកគ្រូសិតតែយួនអស់ខូចមែន4លានកន្លះច្រើនណាស់ណាស្មើនឹងប្រជាជនយើងក្រោយរំដោះឆ្នាំ79អាចកែបម្រើរបស់យួនមួយនេះវាកើតមកគឺដើម្បីបំផ្លាញប្រទេសកម្ពុជាតែប៉ុណ្ណឹងបាទកើតបាទដឹងពីគ្រោះថ្នាក់រលាយជាតិខ្មែរដូច្នេះហើយតែយើងត្រូវធ្វើយ៉ាងណានៅក្នុងស្ថានភាពបច្ចុប្បន្នដែលគណៈបកសង្គ្រោះជាតិត្រូវរំលាយចោលទៅហើយនៅក្នុងប្រទេសមេដឹកនាំគណៈបកសង្គ្រោះជាតិត្រូវជាប់គុកឬក៏រត់ចោលស្រុកតើនឹងមានការបោះឆ្នោតទៅកើតដែរឬទេអាចងរៃខ្វាងនឹងក្រុមអតីតខ្មែរជាមិញជាកងរបស់វាក៏កំពុងតែខិតខំទិញទឹកចិត្តម្ចាស់សិលឹកឆ្នោតខ្មែរដោយពួកមេមេនៃគណៈបកប្រជាជនដែលជួនបង្កើតនឹងនាំគ្នាចេញប្រសេយប្រសាចទៅចែកលុយឲ្យអ្នកស្រុកយើងឃើញអាយៈភ្នែកទូលទៅយកចិត្តកម្មករកម្មការិនីរោងចក្រកាត់ដេរនានាយើងឃើញមីយួនម៉ែនសំអនជីរទេសគោរទេសក្របីដើរចែកអំណោយជាលុយជាកាក់ឲ្យអ្នកស្រែឃើញថាលើងនេះពួកវាក្នុងគណៈបកយួនបង្កើតស្ទុះស្ទៀខ្លាំងណាស់ក្នុងការយកចិត្តទុកដាក់ម្ចាស់សន្តិឆ្នោតនោះព្រោះវាដឹងថាខ្មែរកាន់តែច្រើនណាស់ស្អប់ខ្ពើមពួកវាយើងអាចឃើញរឿងនេះបានតាមរយៈលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013ដែលជាការបោះឆ្នោតសកលហើយនិងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់កាលពីខែមិថុនា2017មុននេះបាទក្នុងការបោះឆ្នោតទាំងពីរលើកន្លងមកនេះគណៈបកប្រឆាំងបានទទួលការគាំទ្រពីប្រជាពលរដ្ឋខ្មែរជាង 40% ទាំងពីរលើកការបើឃើញនិន្នាការបែបនេះហើយមិនអោយពួកវាភ័យម្លេចបានក៏ប៉ុន្តែអំពើសាហាវយងក្នុងព្រះឆ្ងាយពីលទ្ធិប្រជាធិបតេយ្យរបស់អាខ្វាងលើនេះវាធ្វើទាំងទៅទឹងទឹះនិងពោពេញទៅដោយក្តីអស់សង្ឃឹមធ្វើឲ្យវាសាហាវហើយក៏ខ្លួនមិនខ្លាចអ្នកណាទាំងអស់អាខ្វាងវាផ្កើនឲ្យអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកថាឲ្យចាត់យកវិធានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចវាមកសេរីវាថានទាំងលោកលើយឲ្យសហរដ្ឋអាមេរិកដែលគម្រាមចង់បង្កទ្រព្យសម្បត្តិរបស់ពួកវានៅក្នុងធនាគារបរទេសនានាទៀតផងអាខ្វាងវាដឹងថានឹងពុំមានតន្តកម្មពីអង្គការសហប្រជាជាតិឡើយព្រោះមានការគ្រប់គ្រងពីចិននិងរុស្ស៊ីហើយអង្គការសហប្រជាជាតិនេះបើសមាជិកអចិន្ត្រៃយ៍ណាមួយក្នុងចំណោមសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិធ្វើការវេតូគឺមិនយល់ស្របហើយសេចក្តីសម្រេចណាក៏ដោយមិនអាចយកទៅអនុវត្តបាននោះទេខាងលោកសេរីគេមិនចាំបាច់ឲ្យអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មទៅលើកម្ពុជានោះឡើយព្រោះតែសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបឈប់ទទួលទិញទំនិញពីកម្ពុជាតែប៉ុណ្ណោះក្រុមហ៊ុនដែលអាចចងរាយនេះមានភាគហ៊ុនស្ទើរតែទាំងអស់នៅក្នុងប្រទេសទៅហើយក៏ច្បាស់ជានឹងដួលកាលពីថ្ងៃទី7ធ្នូរដ្ឋាភិបាលលោកដូណាល់ត្រាំក៏បានសម្រេចថានឹងមិនចេញវីសាឲ្យមន្ត្រីដឹកនាំកម្ពុជានិងគ្រួសារប្រតែអំពើរំលោភសិទ្ធិមនុស្សនិងប្រឆាំងលទ្ធិប្រជាធិបតេយ្យរបស់អាខ្វាងក៏ប៉ុន្តែអាខ្វាងនិងកូនជើងរបស់វាបានចេញមកចំអកឲ្យថាពួកវាមិនចង់មកសហរដ្ឋអាមេរិកឬក៏ទៅអឺរ៉ុបនោះឡើយអាខ្លះថាជួលផងក៏វាមិនមកចិនដីលោកអ៊ុំសែមឬប្រទេសអឺរ៉ុបនោះទេតែក្នុងចិត្តរបស់ពួកវាពោពេញទៅដោយការព្រួយបារម្ភព្រោះទាំងអាមេរិកទាំងអឺរ៉ុបគេមិនឈប់ត្រឹមរឿង
ប៉ាវីសានោះទេតែគេនឹងដំណើរការចំពោះបញ្ហាចំនួនជួញដូរថែមទៀតរហូតដល់បង្កក់ទ្រព្យសម្បត្តិរបស់ពួកមេមេនៃរដ្ឋាភិបាលពុករលួយនៅភ្នំពេញនោះកាលពីថ្ងៃទី14ធ្នូសភាអឺរ៉ុបក៏បានធ្វើសេចក្តីសម្រេចចិត្តសំខាន់មួយចំនួនមានដូចតទៅសេចក្តីសម្រេចចិត្តរបស់សភាអឺរ៉ុបថ្ងៃ14ធ្នូ សភាអឺរ៉ុបបានអនុម័តញាត់មួយស្ដីពីកម្ពុជាដែលក្នុងនោះមានចែងអំពីតន្តកម្មឬរដ្ឋាភិបាលលោកហ៊ុនសែនគឺគេផ្អាកជំនួយទាំងអស់ក្នុងក្របខ័ណ្ឌនៃកិច្ចសន្យាសហប្រតិបត្តិការរវាងសហភាពអឺរ៉ុបនិងកម្ពុជា 2គេបិទទីផ្សារមិនឲ្យនាំទំនិញពីកម្ពុជាចូលមកលក់នៅក្នុងប្រទេសទាំង 27 នៃសហភាពអឺរ៉ុប 3ផ្អាកការផ្ដល់ទិដ្ឋាការចេញចូលសហភាពអឺរ៉ុបចំពោះថ្នាក់ដឹកនាំផ្ដាច់ការនៃប្រទេសកម្ពុជាព្រមទាំងក្រុមគ្រួសារនិងគូកនដែលវិធានការនេះអាចឈានទៅដល់ការរឹបអូសទ្រព្យសម្បត្តិរបស់ជនទាំងនោះដែលបានយកលុយកាក់បានមកពីអំពើពុករលួយរបស់ខ្លួនមកលាក់ទុកនៅទ្វីបអឺរ៉ុបវិធានការទាំងនេះនឹងចាប់ផ្ដើមអនុវត្តក្នុងពេលឆាប់ៗខាងមុខ បាទមានការគោរពសិទ្ធិមនុស្សឡើងវិញនៅកម្ពុជាជាពិសេសត្រូវតែដោះលែងលោកកឹមសុខាហើយនឹងអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបាទលោកសំរាសីដែលមានទាំងអ្នកស្អប់និងអ្នកស្រឡាញ់បានរាយការណ៍អំពីសេចក្តីសម្រេចចិត្តក្នុង page Facebook របស់លោកការនេះបានធ្វើឲ្យពួកខ្លះតាម រយៈការមើលមុខនិងស្ដាប់សំឡេងគឺជាពួកត្រូពងយួននិងបច្ចេះយួននៅភ្នំពេញពួកនេះចេញមកវាប្រហារលោកសំរាសីយ៉ាងអិតញញើតមាត់ដោយជេរលោកថាជាអ្នកធ្វើបាបកម្មករកម្មការិនីខ្មែរហើយខ្ញុំមិនបានស្ដាប់សំដីអាក្មេងម្នាក់នេះដែលលោកអែកសេឡាបាន share មកខ្ញុំនោះទាំងស្រុងទេក៏ប៉ុន្តែខ្ញុំដឹងថាអានេះវាជេរលោកសំរងស៊ីស្ដាច់សាច់ស្ដាប់ហើយគួរឲ្យនឹកអណោយអធម្មការយល់ដឹងរបស់យុវជនខ្មែរឬអាចមិនមែនជាខ្មែរផងក៏មិនដឹងដែលបានត្រូវពួកយួនពួកអាកញ្ចេះយួនវាលៀងខួរហើយយល់ខុសថាត្រូវយល់អាក្រក់ថាល្អ លោកសំរងស៊ីអាចនឹងមិនបានទទួលជោគជ័យក្នុងអាជីពជាអ្នកនយោបាយនៅសុខភាពរបស់លោកលោកអាចនឹងធ្វើឲ្យខ្មែរមួយចំនួនខកចិត្តនឹកស្ដាយតែលោកបានបណ្ដោយឱកាសល្អៗរបូតាមចង្វាយម្រាមដៃរបស់លោកទៅនោះគ្រះថាសំរងស៊ីអាក្រក់ជាងហ៊ុនសែនព្រោះក្បត់ការទុកចិត្តរបស់ខ្មែរតែខ្ញុំយល់ថាគំនិតបែបនឹង មិនយុទ្ធធ្ងន់សោះទេអាក្មេងប្រហើនវាជេរលោកសំរងស៊ីថាក្បត់ជាតិព្រោះឪពុកក្បត់ជាតិគឺលោកសំសេរីបានត្រូវស្ដេចសៀនុចៅថាក្បត់ព្រះអង្គរហូតដល់ហៅសំសេរីថាជាឆ្កែរបស់ព្រះអង្គមិនតូចមិនធំអីនឹងទៀតផងបាទសំសេរីអាចក្បត់ឬមិនក្បត់ជាតិខ្មែរនេះជារឿងមួយផ្សេង តែដែលចៅថាសំរងស៊ីជាផ្លែជ្រុះមិនឆ្ងាយគល់ឪពុកក្បត់កូនត្រូវតែក្បត់តាមដែរឯនឹងខ្ញុំថាអ្នកណាគិតបែបនេះគឺល្ងិតល្ងង់ជាទីបំផុតហើយក្មេងនោះវានិយាយថែមទៀតថាសំរងស៊ីយកឈ្មោះយកកិត្តិយសជាតិទៅចិនឆ្លីលើឆាអន្តរជាតិបាទគំនិតអាម្នាក់នេះវាឡប់ឡប់ទៀតហើយអ្នកដែលធ្វើឲ្យគេឈ្មោះប្រទេសជាតិខ្មែរធ្លាក់ចុះដល់ដី មានសំរងស៊ីទេតែគឺអាចចងរៃហ៊ុនសែនបាទរឿងអន្តរជាតិគេដាក់ទណ្ឌកម្មមកលើកម្ពុជាក៏មិនមែនមកពីសំរងស៊ីក៏ប៉ុន្តែកើតមកពីហ៊ុនសែនរឿងប៉ុណ្ណឹងមើលមិនដឹងខណៈខុសខណៈត្រូវខ្ញុំថាគួរឲ្យស្ដាយពេលវេលារបស់បងប្អូនខ្មែរដែលនាំគ្នាស្ដាប់ហ៊ុនពេលណាឃើញមានអ្នកតាមមើលតាមស្ដាប់ post របស់យុវជនក្នុងเพจប្រតិកម្មអេតឡាហែនោះដល់ទៅជាង 7,000 views ហើយក៏មាន comment ជិត 30 ដល់ទាំងអស់ជេអាកំឡោះនោះយ៉ាងចាស់ដៃ
บ้าบ้าสตาร์เรื่องหลับหลับแบบหนึ่งขาดแต่เปรวิเลเต้บองโอนเนี่ยแต่สอบรังสีคลาสก็เก๋ตัวตัวยกเหมือนบานได้เพราะเวบกำมุกหูหายไปเจ้าเขมรพอตังเจดำไปแต่เจปะเนาะอารมณ์นี้ในกิติมิตรัยฉันทำในเย่จมวยเม็ดแพะจะเรื่อยๆทาขมายเยิ้งมับก็ได้หนึ่งเรื่องจับจุ่มแปะหนึ่งบอกกวนในไอ้หายบาดปุ่นเนี่ยดังน้อมตายตายจีบปุ่นได้กาคือเมียนแต่อันเดย์ดัลเต้าดัลอาดักน้อมประเทศบาลอาควางสับไงเวกิดไอ้จังบาดเมียนอันสบายเชียเมียนสุนครีมบาดเมียนอันผู้อังนำบานสกสบายเชื่อคืออังเยตรูอังฉลาดอังกุกไก่ยูยูเต้าอักควางเลงนำเชื่อมนุษย์เสียได้บาลีเยปีอักควางคือนิเยปีสกมายสกมายคืออักควางอักควางคือสกมายพนัดกุมนิดแต่มุ้ยจมุ้ยเขียนหนังสไลกับปองเซียนุสมัยเกิดครั้งเกิดไซจิมติลธาเซียฮานุกแซลกัมบูชเมื่อเต้นช่อมก็เหม็นดังชะบาธาลูกซัมซารีลูกบัตสไลเซียนุเรื่องเอาไว้ประกอบเด้โปรเมียนประพบวัตอาคุณจาร์เป้บ่ามันเนี่ยทานแจมเนี่ยทานเจ้าเอาไว้ในช่อมจองการสงกรคือซัมซารีดันละใบเรื่องเหม็นใส่จาร์นึงกบัตสไลเซียนุเหม็นเหม็นกบัตประเทศกัมพูชีนุเต้แต่สไลปีลองนี่เลิกครุ่นไอจีจีดขมายบ้านสกเรธาเนี่ยนาเจสไลนี่คือสมาหนึ่งเจจีดขมายเนี่ยนาขบัดหนึ่งสไลนี้คือขบัดประเทศกัมพูชีตาตรมเตาดาริตีเปลดัสไลเลเกอองนี่หาวยวนโจมอกสำรับขมายวาเลียนเนี่ยตาเนี่ยนาขบัดจีดสำรังซีเมนเทนเมนคุณสมบัติชาญอย่างนักซ้ำหนึ่งเทอจีไม่ดังนำบานตาก็เมนคุณวิบัติดาวเทอเอาขมายมือจุ่มนุ่นน้องจุ่มน้ำเนี่ยได้ประชังอักขวางหนึ่งประชังย้วนตรำตัวตัวมินบานบาโลกสำรังสีจองบานตัวตัวกากรรมโตรสำรังสีเราแต่ดังคลุนท่าคลุนคว้าเวียเมียนเอาเวียได้เวลเลือดหัวสักได้เรากามนุษย์ชักจิตงวดโดยโดยเขียนต่อเฮ้ยมันดังเกี่ยวปรับอย่างนาทีเต้ยังโจมดอลธนาดีหายละมุมขมายกรุ๊ปเพียกี้กรุ๊ปสมาคมกรุ๊ปนินเนกาจับได้ขณีดอสไลปัญหาชีตหายหรือเนื้อวะบาดมาดองหายมาดองเตี้ยเมกิสุธายังกูเธออย่างนาตาการเธอปาตุกรรมโนตามประเทศเซมเซวิมีประโยชน์อย่างไรเต้บาดจมพัวสมนัวดมบงบายังมีสุชันเตะจองรูปรวมขณีย์ยังอายรูปรวมขณีย์บ้านบ้านนั้นแต่ประกันท่าอันเจียจียงอันจ่าจียงอันถนัดจียงจำเจ็ดกล่าวสมรูปรวมขณีย์เจ็ดกล่าวกันนั้นแต่รูปรวมขณีย์มันบ้านพองดังสมนุติปีท่าตาเยี่ยงกูเทื่ออย่างหนาสกามาเพียบแต่มีสาระสำคัญคือสกามาเพียบนั้นอายประเทศกัมพูชีนั่นเท่าเทื่ออย่างหนาเอาเกิดการพุ่งลาในการต่อว่าถนัดชีดเนื้อสกไม่แต่การนี้คือเรื่องได้ปีบาการหลังหน้าเพราะสถานการณ์ในครั้งกระดับได้อักขวางออกต่อหายกระนั้นถ้าสกได้เพียเยี่ยมเมียนเนื้อตีนาใจจุ่มเนี้ยก็เมียนเนื้อตีนุของได้แปะป้อนหนึ่งปัญหานี่ลงบังอุ้มหะบานเสโกนอัฐบัตมวยนักยอมคืนจบสายเราเลยตุ่มปัวบล็อกKI ขมา intelligence กล่าวจำนองจึงท้ามาดองเตียจ่อดอยอุมหะ Say it once again Il faut défendre la patrie soit avec ignominie soit avec gloire Tous les moyens sont bons pourvu qu'elle soit défendue Napoléon Bonaparte ปลายสำรวจท่าเท่ากาเปียจิตเมตตาพุ่มตัวมัตสิวบายก็ควะหรือไทรโนมัตสิวบายน่าก็ละอ้อได้เอาแต่กาเปียบานสถานการสุขหมายชนำปีปันดับปีนี้บานเชียนมักดอลยุกงวงงึดกัวอรุณทัดไกรเลงกีพระตุลาการกัมพูลมหาเจ้ากัมติกประติดพลันดำเนินตั้งปีสมาชิกสุเพียจอมมักดอลป
รักษาคุ้มสังกัดและปรัดขมายเชียงใบเลื่อนเนี่ยบันบอชนาวจูนโดยใจเอาปะและปรัดขมายแทะเจ้าร่วงแต่งปะประชาชนกัมพูชีนพ้องมันตายไปเนาะกิจเพื่อตุกบกมันในสมาชิกสภีพร้อมแต่งกรมปรักษาคุ้มสังกัดรถเชงพิศรกลำใบสวัสดิภีพสถานการณ์ทั้งหมดแบบนี้ต่อไปขมายกราวสระกระตั้งครูนทาเจเนปเจติปไตยประช่างได้ขาดหนึ่งจนรายกายยองยุนหากมันเต้นเคยรวบรวมคณีจิตดมกมพูนหลายตีกู้ไอสไตล์ไกลเป็กนอสารัตอเมริกปาตกรรมกาบิทไงติดดับสนูปีปอนดับรมปีนมกสายตะวิมีนบานบังฮานกาจูบจุงขมายดอจร้านเชียงมวยปนเนี่ยมันฟลับเมียนปีดาเมานี่เชียบเป็นโลกได้สังคมมานากว่าจิกาสาวสไตล์ได้สังเกตเคยกรมสมาคมหรือสมปันดับเพียบมวยจำนวนเดียดมินบานโจร่วมตายมินทวายที่ยังตระจับดามปีจำน้อยนามวยรัฐไงนี้ไม่ยังมินกรมสมาคมสมปันจลนามูลในที่หนึ่งองค์การมวยจำนวนเดียดได้ต้องออกเนี่ยจังช่วยสังเคราะห์เมียดาขมาโดยเนี่ยโดยตาอาทิเรียกนโปเลียนได้เมียนบรรทุลหายทามัตชูบายนาก็ลอได้เอาตาสังกรบานตรงไหนนี้ยำโซมังวอกก็ต้องออกเสียเมตตาสังกรเมียนดาขมาตามไอกระเทหนึ่งจำเนียเรียงครวนบาอาจสหกาชมวยขณีบานก็โซมันจึงบาเมียนบานเทสมตากลมไปจึงขณีไอเพราะอำเภอนี้บำราสตรร่วมรอยเยอะจิตที่บรรจับยำโสมอนุญาตจำเรียบถาสมรภูมิดังอ้อตัวเชียนอยู่ใบก็ได้ปฏิบัติก็ได้อยู่เถียงก็ได้วัปปะถอก็ได้จุนจัดประลึงก็ได้เว้นเอาอายสุขหมายเนาะมันแม่นเอาที่กรงปารีหรือวอชิงตันหรือลาอุมหะไงที่ดับรัมสนูปีปันดับรัมปีมาถึงงานนี้ยำโสมออกคุณในสไลลุมจานินนับประเทศบรังอย่างเชี่ยวเชี่ยวแต่เนสไลบางพยาประยกมักช่วยตรวจตรองวิจุขมายปีผู้โลกจำนวนปีร้อยเอโรพร้อมแต่งกำนัดใครใครท่าจำเรียกซัวโลกย่อมพยาประอย่างครั้งแต่ขนมเนียมย่อมจะปวดรักขมายไม่รู้ย่อมสไตล์นะได้วิจุรวาโลกบันทึกบัตรเวียอย่างอายุเดทัวบำพนุนำไปบรรทอนเลิกตึกจัดโลกหนึ่งตัวตรงอย่างเมืองมัดในวิชุสในหาเชียร์บอลโลกสมโลกตัวตัวลำนาวจำนวนปีร้อยเอโรกับขย่มบรรพงาตามหรือแยกบัญชีเพย์พอลบอลโลกเยื่อเจ็ดขมายเราการวิชุมุยโดยวิชุบอลโลกนี้นำไปสับสายการโฆษณาประชังหนึ่งอำเภอยวนรูปนิยกรรมในเมตุภูมิในคอมซัตบอลเยื่อตามการปันสมานบอกขย่มประหารกิเมตุยวนกันโตเวทเวกาในขนมกรมหุ้นเซวาอินเทอร์เน็ตได้บังห้องเว็บไซต์ขมายผิวพโลกออนไลน์ของเฮ้ยหายปุ่นนี่ประหารเจียบานเตรียมเตี๋ยไอ้บัดเว็บไซต์ในวิชุระบโลกได้ก็ได้กรบรับอ่านพิคยมมาดามชานินหนึ่งบาคยมสมออกคุณเนสเรย์ได้เมียนตึกจัดสนาหาเจียดอย่างคลิ้วคลาโครงการโตตรองนึงจุมรุ่งเอาอยู่ขยมไอ้บัดตอกเป็นการกำสับสายกรรมวิธีระบายเยอะก็ตัวเตียนบานย่อมสมรมรักษาเว็บไซต์ชัว wkronline.com นั่นจะบัตรเวียสถาปโปต่อให้เม็ดยืงแนวอัลมองบันช่วยบางเว็บไซต์มวยสมัยเตียนไอวิชูเยอะปราประโดยจูนเซิร์ฟเวอร์ปีโปรเตสวีอารมณ์ในเนียงมันจะสตาร์ทที่กรุ๊ปราบไปในปุ่นไก่นิสสมเอวังแต่ปัญหาบ่าจะเรียบเรียจับจุดนี้ใกล้กระดี